សូមជម្រាបសួរដល់អាណាព្យាបាលសាសនសិស្សទាំងអស់និងសួស្តីដល់កូនៗអ្នកជាទីនឹករលឹកបាទលោកគ្រូឈ្មោះលោកគ្រូផុនសុភ័ក្រជាគ្រូបង្រៀនថ្នាក់ទី5នៃសាលាបេធីអន្តរជាតិបាទលោកគ្រូសុខសប្បាយជាធម្មតាទេលោកគ្រូសង្ឃឹមថាកូនៗអ្នកគ្នាប្រកបជាសុខសប្បាយដូចលោកគ្រូដែរបាទថ្ងៃនេះផងដែរមុននឹងចូលមេរៀនយើងថ្ងៃនេះលោកគ្រូសូមធ្វើកំណែកិច្ចការផ្ទះដល់កូនៗអ្នកគ្នា បាទការពិសាសម្ដងមុនតើកិច្ចការផ្ទះយើងគេឲ្យយើងធ្វើអ្វីដែរកូនបាទអញ្ចឹងសាប់ដាមុនកិច្ចការផ្ទះយើងគឺចូលអូនសរសេរអត្ថបទសង្ខេបណាមួយដែលប្អូនចេះចាំអញ្ចឹងងាកទៅមើលកំណែកិច្ចការផ្ទះជាមួយនឹងលោកគ្រូកំណែកិច្ចការផ្ទះចូលសរសេរអត្ថបទសង្ខេបណាមួយដែលប្អូនចេះចាំបាទអត្ថបទ កាលពីព្រេងនាយមានឈ្មោះសំពើជនជាតិឥណ្ឌាម្នាក់នាមព្រះថោងបានមកធ្វើជំនួញនៅសមុទ្របូងខាងត្បូងយប់មួយព្រះថោងចូលចតសម្រាប់នៅកោះមួយជាកន្លែងដែលនាងនាគតែងក្រឡាខ្លួនជាស្រីក្រមុំដ៏ស្អាតនាំអ្នកកំដរមកលេងទឹកជារៀងរាល់យប់ព្រះថោងឃើញនាងនាគ ក៏កើតក្តីស្រឡាញ់អ្នកទាំងពីរមានទឹកចិត្តស្នេហាគ្នាទៅវិញទៅមកស្ដេចនាគទ្រង់ជ្រាបក៏យាងចុះមកកោះនោះហើយរៀបអភិសេកបុត្រទាំងពីរតាមប្រពៃណីក្រោយមកនាងនាគក៏ឲ្យព្រះថោងតោងកន្ទុយមុជជ្រែកទឹកជ្រែកដីបានទៅដល់ឋានវិជុងនាគ ដោយប្រាថ្នាបាទនេះគឺជាកំណែកិច្ចការផ្ទះដែលលោកគ្រូបានកែឲ្យកូនអ្នកគ្នាអញ្ចឹងកូនអ្នកគ្នាអាចសរសេរអត្ថបទសង្ខេបណាមួយដែលផ្សេងពីបលគ្រូក៏បានដែរក៏ត្រឹមត្រូវដែរឲ្យតែប្អូនរក្សានៅទូអង្គកាលកាសនៃរឿងក៏ដូចជាព្រឹត្តិការណ៍សំខាន់ៗនៃរឿងអញ្ចឹងលោកគ្រូសង្ឃឹមថាកូនអ្នកគ្នាប្រកាសជាធ្វើបានអ្នកគ្នាបាទបន្ទាប់ពីលោកគ្រូបានធ្វើកំណែកិច្ចការផ្ទះដល់កូនអ្នកគ្នាហើយ លោកគ្រូក៏រំលឹកមេរៀនទៅកាន់កូនៗអ្នកគ្នាបាទអញ្ចឹងភាសាខ្មែរយើងកាលពីថ្ងៃមុនតើយើងសិក្សាដល់ចំណុចណាដែរកូនបាទគឺយើងសិក្សាដល់ចំណុចការនិទានរឿងឡើងវិញអញ្ចឹងតើការនិទានរឿងឡើងវិញជាអ្វីកូនអ្នកគ្នាបាទអញ្ចឹងការនិទានរឿងឡើងវិញគឺជាការនិយាយរឿងឡើងវិញតាមលំដាប់នៃព្រឹត្តិការណ៍នៅក្នុងរឿងដោយចំណុចផ្ទាល់ខ្លួន បាទអញ្ចឹងដើម្បីនិទានរឿងឡើងវិញតើយើងត្រូវផ្អែកទៅលើចំណុចបីសំខាន់ៗគឺទីមួយគឺតួអង្គចំណុចទីពីរគឺកាលកាលនៃរឿងចំណុចទី3គឺព្រឹត្តិការណ៍សំខាន់ៗនៃរឿងបាទអញ្ចឹងកូនធ្លាប់បានអានអត្ថបទជាច្រើនក៏ដូចជារឿងនិទានផ្សេងៗជាច្រើនតើកូន នៅចាំទេតើកូនអាចនិទានរឿងនឹងឡើងវិញដែរទេហើយតើកូនអាចសរសេររឿងដែលកូនបានចាំឡើងវិញបានដែរទេបាទអញ្ចឹងកូនៗទាំងអស់គ្នាដឹងទេថាតើថ្ងៃនេះលោកគ្រូនឹងបង្រៀនកូនតាក់ទងទៅនឹងចំណុចអ្វីដែរកូនបាទអញ្ចឹងថ្ងៃនេះលោកគ្រូនឹងបង្រៀនកូនៗទាក់ទងនឹងចំណុចការតាក់តែងរឿងរឿងខ្លីបាទអញ្ចឹង ចង់ដឹងថាតើការតាក់តែងរឿងខ្លីមានខ្លឹមសារឬអត្ថន័យយ៉ាងណាតើកូនៗអ្នកគ្នាតើអានមេរៀនជាមួយលោកគ្រូបាទភាសាខ្មែរទំព័រទី 29 ដល់ 30 ខ្មែរ page 29 to 30 មេរៀនទី 2 សម្បត្តិអក្សរសិល តចប់ Lesson 2 Ireo Sure of Literature សំណេរការតាក់តែងរឿងខ្លី Writing a short story បាទអញ្ចឹងបន្ទាប់ពីកូនអ្នកគ្នាបានអាននៅចំណងជើងមេរៀនជាមួយនឹងលោកគ្រូអញ្ចឹងដើម្បីឲ្យការសិក្សារបស់យើងតាក់ទងទៅនឹងការតាក់តែងរឿងខ្លីនេះឲ្យកាន់តែស៊ីជម្រៅ លោកគ្រូក៏បានស្រង់យកពាក្យគន្លឹះដើម្បីឲ្យកូនៗទាំងអស់គ្នាដើម្បីឲ្យកូនៗទាំងអស់គ្នាមកសិក្សាជាមួយនឹងគ្រូ
và chấn dương được ở khnề từ sắc xa pi cái lưỡi từ ở khnề và chấn dương được ở khnề mà sắc xa pi cái lưỡi mũi được kêu